ច្រើនច្រើនច្រើនអ្នកថៃថាក្នុងផ្ទះខាងក្បូនយើងអាកូនចកនេះទៅហើយខំទៅអត់ដាក់ទៅទៅជិះមេទៅជិះលឿងអានកូនមកកងអត់ល្អទេគិតជើងអូយវាអស់ហើយក្តាមយកមកដល់ខាងហ្នឹងបើអត់ទៅខាងវិញវាកាប់អុកអុកកាប់មកចោលលើខ្លួនមកចោលខ្លួនមកចោលបានចូលអាហូតមានអាហូតហើយជំនាញអាំងនឹងឃើញមានហើយពេលមានទឹកចាប់អត់បានជន់ងាប់អត mày vô vậy đã bao chấm mà ngon quá đem tay phải cố này nó cay quá ไปเลยมันดังมันมีช้อนอื้อหวานเป็นค
ូនមានតូចតូចហ្នឹងទៅហើយចឹងទៅនេះជួយជាងគេអញ្ចឹងដាក់ទៅចុងគ្នាមើលមើលអូខេវាឡើងកណ្ដុរអមកណ្ដុរវាទៅហូរឡើងទឹកនៅទឹកទៀតជំហរ